dương một mơ pi bị thi nghiក្នុងការធ្វើថៃចំហុយទឹកថៃផ្អែមដែលមានរសជាតិឆ្ងាញ់ងាយស្រួលធ្វើចំពោះអ្នកមិនទាន់ Subscribe កុំភ្លេចជួយ Like Subscribe នៅរូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗខ្ញុំញ៉ាំវាផ្ទាប់ជាមួយនឹងជីទឹកសក់សាឡាត់ហើយនឹងទឹកថៃផ្អែមហើយទឹកថៃផ្អែមនេះខ្ញុំធ្លាប់បានបង្ហាញវីដេអូមុនហើយបើចង់ចាញ់មើលបានខ្ញុំនឹងដាក់លីងនៅខម comment ខ្ញុំប្រើថៃរ៉ាំមួយលាងទឹកវាស្អាតខ្ញុំប្រើអំបិលមកកោះលាងវាអញ្ចឹងឲ្យវាបាត់ក្លិនឆ្អាបបន្ទាប់មកលាងទឹកវាស្អាតកាត់វាជា2ខ្ញុំប្រើខ្ទឹមស1មើមឆាវាម៉ត់ផេងខ្យងមួយស្វាបាយ2ចេងមួយស្វាកាហ្វេអំបិលមួយស្វាកាហ្វេទុំដាក់ម្រេចឲ្យច្រើនដើម្បីបំបត្តិភាពឆ្អាបរបស់ត្រីបន្ទាប់មកប្រឡាក់វាឲ្យចូលជាតិគ្នាល្អដាក់ខ្ទឹមសចូលហើយយកវាទៅចំហុយចំហុយវាចំនួន30នាទីបន្ទាប់ពី30នាទីហើយមើលវាឡើងធំក្លិនឈ្ងុយខ្លាំងមែនតើហើយចំហុយទឹកត្រីផ្អែមរបស់ខ្ញុំបានឆ្អិនរួចរាល់ហើយធានាថាឆ្ងាញ់បើសិនជាមានចម្ងល់អីអាច comment នៅក្នុង comment បានអរគុណចំពោះការទស្សនា